កូនមិញម៉ែឮសូរដូចសម្លេងមនុស្សប្រុសក្នុងផ្ទះ មានណាម៉ែមានមកពីណាកូនពាក់ក្អៅចិត្តទៅរៀនឯហ្នឹង កូនឯងណាកុំឲ្យម៉ែដឹងថាមានមនុស្សប្រុសនៅក្នុងបន្ទប់ ហើយម៉ែដឹងកូនអញ្ចឹងកូនណាទៅធ្វើអញ្ចឹងហ៎កូនជាកូនល្អខ្លាំងណាស់មិនដែលយកមនុស្សប្រុសណាមកដេកនៅផ្ទះហេ អូនម៉ាក់ណៃទៅនៅបងភ័យនេះ បងកុំលឺមាត់មើលចិត្តម៉ាក់អូនដឹងណា ណែកូនកូនឯងនិយាយឈ្មោះពីណាគេ ហើយម៉ែទៅចាប់កំហុសមីអូនទៅអីមីអូនណាគ្នាល្អសឹងអីណា ម៉ែចេះតែភ័យខ្លាចប្អូនខ្លួនឯងហ្នឹងភ្លើតភ្លើ ហើយម៉ែញ៉មើលរឿងច្រើនពេកដឹងម៉ែចេះគិតប្រេបដាស់លើមីអូនចឹងមីអូនគ្នាល្អស្រាប់បង្កប់យើងសឹងអីហ្នឹង ហើយម៉ែដូចបន្ទុកចិត្តឯងកូនម៉ែដូចសលេងងុំងុំម៉ែចង់ទៅអើតមើលបន្តិច ហើយម៉ែឯងទៅផ្សារប្រយ័ត្នគេអស់ត្រីលក់អស់ម៉ែឯងអត់មានអីធ្វើម្ហូបឲ្យកូនញ៉ាំណា អូនតិចម៉ាក់ណៃមក អត់អីទេបងចាំអូនណាបោកគាត់សិនបង បងលេងឲ្យមកផ្ទះណៃទៀតហើយបើខ្លាចម៉ាក់ណៃមកទៀត ហើយបងយើងមកមានធ្វើអីផ្ដេសផ្ដាស់ណាបងគាត់តែយើងជួបមុខគ្នាតា បងភ័យអូនដោយសារបងជាបរិសល្អ អូនណាឆ្លាញ់គ្នាមួយថ្ងៃយូរហើយអូនណាអត់ចង់លាក់ម៉ាក់អូនទៀតទេ តាមកូនឲ្យគាត់ឃើញឥឡូវហ្នឹងអូនចាំមើលពេលវេលាស័កសមទៅណា បងអញ្ចឹងបងកុំនិយាយទៀតទេខ្លាចគាត់លឺ ណែឮសូរសលេងទៀតម៉ែទៅមើលអត់បាន ម៉ែទៅផ្សារអត់ដឹងប្រយ័ត្នខ្ញុំលេងជូនទៅ អូយទៅក៏ទៅដែរតោះ កុំគិតមីអូនផ្លូវអាក្រក់ពេកមើលម៉ែតាមមក អូយម៉ែនឹងគិតកូនផ្លូវអាក្រក់ខ្លាំងពេកឯងមើលទៅ អួយត្រតែគាត់ទៅភ័យចង់ស្លាប់បងចេញមក អូនថ្ងៃក្រោយខ្ញុំជប់ធ្វើយ៉ាងទៀតបងភ័យចង់ងាប់នេះ អូនដឹងហើយថ្ងៃក្រោយអូននឹងហៅហៅម៉ែមកផ្ទះអូន ដល់អូនបងគ្រាន់តែយកសភៅណៃឥឡូវបងទៅវិញណា ឈប់អ៊ំខ្ញុំមានរឿងចង់ប្រាប់កូនអ៊ំមកយកព្រមលេងដល់ផ្ទះ ណែក្មួយក្មួយឯងកុំនិយាយអញ្ចឹងកូនអ៊ំល្អខ្លាំងណាស់ ខ្ញុំឃើញយកមករហូតហ្នឹងអ៊ំ ណែក្មួយការនិយាយកុហកវាមិនល្អទេហើយឈប់និយាយអញ្ចឹងទៀត ខ្ញុំឯងខ្ញុំប្រាប់ បុណ្យនៃក្តីស្រឡាញ់ណាបងប្អូនខ្ញុំអត់មានកាដូអីជួយមនុស្សជាទីស្រឡាញ់ទេអញ្ចឹងក៏ស្រេចចិត្តថាកំងក្រែម JL ឲ្យម៉ាស់ហើយនឹងបងស្រីសំខាន់ណាស់បងប្អូនដល់គ្នាដឹងហើយថាក្រែម JL គឺល្អខ្លាំងមែនតើឥឡូវហ្នឹងខ្ចប់ជាកាដូដាក់ជូនពួកគាត់បងប្អូនណាមានបញ្ហាមាត់ផេះខ្មៅនិយាយរួមទៅប្រើជាមួយនឹងក្រែមច្រើនបងប្អូនអាចសាកប្រើជាមួយនឹង JL Lip Glow បានឆាតទិញផេកគាត់បាននេះផេកគាត់សំខាន់ណាស់ក្រែមគាត់ល្អប្រើខ្លាំងណាស់បងប្អូនលាបហើយឃើញពណ៌ស្អាតហើយជួយព្យាបាលបបូរមាត់យើងបានទៀតនិយាយរួមទៅគឺល្អត្រង់ហ្នឹងតែម្ដងបងប្អូនមានមនុស្សជាទីស្រឡាញ់កុំភ្លេច JL ណា ប្រាប់ឲ្យមិនជឿខ្ញុំប្រាប់ឲ្យកូនខ្ញុំឯងល្អសិនណា កូនសាន់គិតមិនដែរឬមួយក៏ដូចអូននឹងគិត អត់ដឹងទេម៉ែអញ្ចឹងមានតែមើលជាក់ស្ដែងហ្មងហើយអរគុណណឯងដែលបានប្រាប់តោះម៉ែ ខ្ញុំមកស្អប់នឹងណេតហ្នឹងយូរហើយដោយសារបងទាស្រឡាញ់វាបងទាគឺជាមនុស្សល្អ បងគេយកច្រឡំលើបងឯងថាម៉ែជាមនុស្សអាក្រក់ច្រើនខ្លាំងណាស់ណាដោយសារអីបងឯងចាក់សាក់កាន់តែបងឯងគឺជាមនុស្ស ណែកូនហើយមិនកូនឯងយកមនុស្សប្រុសមកផ្ទះអញ្ចឹងអូយម៉ែខ្មាស់គេណាស់ហេតុអីកូនឯងធ្វើអញ្ចឹងណាស់ដែរ អូនសុំទោសអ៊ំ ម៉ែកូនណាសុំទោសផងដែលកូនណាយកបងទីមកផ្ទះប្រាប់ម៉ាក់អញ្ចឹងណាតែកាពិតណាកូនតាក់ទៅមួយបងទីយូរហើយហើយគាត់អាចជាមនុស្សល្អ អូម៉ែក៏ស្គាល់គ្រួសារម្នាក់ប្រុសនឹងដែរដោយសារថាគ្រួសារគេល្អខ្លាំងណាស់ក៏ប៉ុន្តែកូនឯងធ្វើអញ្ចឹងវាមិនត្រឹមត្រូវទេកូនខុសប្រពៃណីខ្មែរបើសិនជាក្មេងនេះស្រឡាញ់កូនពិតប្រាកដគួរណាស់តែហៅឪពុកម្ដាយគាត់មកស្ដីដណ្ដឹងកូន បាទអ៊ំខ្ញុំឲ្យម៉ាក់ប៉ាខ្ញុំមកចូលស្រីដណ្ដឹងណេត ម៉ាក់កូនណាដឹងកុសហើយលើកក្រោយកូនណាឈប់ធ្វើអញ្ចឹងទៀតហើយ អញ្ចឹងម៉ែຕົកចិត្តបន្តិចមិនអីទេកូនហើយក្មេងៗចំនួនក្រោយគួរណាខំប្រឹងសិក្សាកុំភ្លេចភ្លើន អរគុ ឲ្យសោះ ណម៉ាក់ដែលអត់ខឹងកូនអញ្ចឹងក្មេងៗចំនួនក្រោយបើគេស្រឡាញ់យើងពិតណាគេនឹងចុះស្ដីយើងដល់ទេហើយ។